នេះយើងមកជាមួយនឹង motor 3ស៊េរីបងប្អូនដែលគាត់ត្រូវការដោះប្រឡង brand Kawasaki យើងមាន3ស៊េរីនេះបងប្អូននេះអានេះគឺ1000 Newton ក្បាលធំបាទន័យថាបងប្អូនដែលត្រូវការកម្លាំងខ្លាំងដោះកង់ឡានដោះអីហ្នឹងគឺត្រូវជាមួយនឹងក្បាលធំក្បាល3លើ4ណាក្បាលធំបែបនេះអញ្ចឹងតើបងប្អូនដែលត្រូវការកម្លាំងខ្លាំងហើយក្បាលធំនឹងត្រូវអានេះសម្រាប់1000 Newton ថ្ម6អាំពែរបស់ Kawasaki គឺធ្ងន់មែនទែនបងប្អូននេះហើយគឺហាប់ណែនតាន់ហ្មងមើលក្បាលទៅទៅគឺតាន់ណែនហ្មងអានេះ អញ្ចឹងត្រូវការកម្លាំងខ្លាំងហើយធន់នឹងគឺមួយនឹងបងប្អូនគ្នាមួយនេះគឺ1000 Newton ប្រើជាមួយនឹងថ្ម6អាំពែ1000 Newton ហើយបងប្អូននៅត្រូវការកម្លាំងមកភ្ជុំគឺមួយនេះ600 Newton 600 Newton របស់ Kawasaki អាហ្នឹងគឺក្បាលវាក្បាលទូចទេក្បាលហៅក្បាល1លើ2ណាអញ្ចឹងយើងប្រើទូទៅអានេះអញ្ចឹងគឺកម្លាំង600 Newton ហើយថ្ម6អាំពែដែរអញ្ចឹងបងប្អូនត្រូវការថ្ម1អាំពែក៏ត្រូវហើយសម្រាប់មួយទៀតហ្នឹងគឺ350បងប្អូនត្រូវការខ្នាតទូច350ជាងម៉ូតូជាងអីជាងដោះតកេតកេតកេនេះអាដោះអាស្ទៀលស្ទៀលជាងសំណងជាងអីហ្នឹងត្រូវហើយនឹងការឋានអីហ្នឹងនេះ350អញ្ចឹងហើយធានាគឺ motor នេះគឺសិតតែមានបានធានាទាំងអស់ពីក្រុមហ៊ុនអញ្ចឹងបងប្អូនណាបងប្អូនត្រូវការកុំភ្លេចអាចមករើសបាន350 600និង1000 Newton ហើយខាងយើងមានមានផ្សេងផ្សេងទៀតមានមករបស់ Sansu មាន Bentley ទៀតអានេះយើងណែនាំពីរបស់ Kawasaki ដោយសារបងប្អូនខ្លះគាត់ស្រឡាញ់ក្រុមហ៊ុន Kawasaki បងប្អូនខ្លះគាត់ស្រឡាញ់ Bentley បងប្អូនខ្លះស្រឡាញ់ Sansu អញ្ចឹងតាមតម្រូវចិត្តរបស់បងប្អូនអញ្ចឹងអានេះយើងបង្ហាញពី brand Kawasaki 1000 Newton 600និង350អញ្ចឹងបងប្អូនដែលស្រឡាញ់អាចមកតេស្តផ្ទាល់ប្រើបាន។